ខ្ញុំគួរតែនិយាយដែលយើងបាននិយាយគ្នានៅឯចកាមូនកាលពីប្រហែលអាទិត្យមុននោះគឺរឿងចេះអាដាមឡុងបូនីគឺជាអតីតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិប៉ុន្តែមិនមែនបានស្គាល់ថាអាដាមឡុងបូនីគាត់មកចុះចូលជាមួយគណៈបកប្រជាជននេះណាមកពីគណៈបកសង្គ្រោះជាតិអតីតគណៈបកសង្គ្រោះជាតិកាលពីពេលនោះមកយកមនុស្សគណៈបកប្រជាជនទៅឈរអញ្ចឹងបានជាខាងនេះក៏វាត្រូវការដែរបើសិនជាមិនដាក់លំមុននេះដាក់អ្នកផ្សេងគឺវាគង់ទៅជាប់អ្នកផ្សេងអញ្ចឹងបើគេហៅទៅហើយទៅឈរគេទៅជាប់តំណាងរាស្ត្របាទករណីដូចគ្នានេះកាលពីភ្លើងទៀនចូលរួមបោះឆ្នោតភ្លើងទៀនបានមកយកសមាជិកគណៈបកប្រជាជនទៅឈរខាងនេះក៏ចេះសម្រួលឲ្យទៅដល់ទៅពេលបោះឆ្នោតព្រឹទ្ធសភាបោះឆ្នោតក្រុមប្រឹក្សាបាត់រាប់រយសម្លេងហើយអាហ្នឹងជាសិទ្ធិរបស់គេជាសិទ្ធិរបស់គេខ្លួនឯងជ្រើសរើសវាមិនហើយឥឡូវកំពុងតែខ្ញុំដឹងថាខាងចន្ទៈខ្មែរក៏កំពុងតែរៀបចំរចនាសម្ព័ន្ធហើយខ្វះមនុស្សហើយខាងគណៈបកមួយទៀតភ្លើងអីកម្លាំងជាតិពងរៀបចំរចនាសម្ព័ន្ធហើយកំពុងតែខ្វះមនុស្សទៀតបន្តិចទៀតមកគៀងគោយកគណៈបកជនគណៈបកជនឲ្យទៅណាវិធីសាស្ត្រឲ្យស្គាល់វិធីសាស្ត្រដៃជោអានេះនិយាយបាត់ហើយក្រមងារដៃជោដៃជោគឺក្រមងារប្រទានដោយព្រះមហាក្សត្រហើយក្នុងមកប្រវត្តិសាស្ត្ររបស់កម្ពុជាមានដៃជោប្រហែលទៅណាអានេះគឺថាខ្ញុំគ្រាន់តែជម្រាបកាលនោះខ្ញុំបានជម្រាបនៅឯចកាមុនថាមិនមែនបងប្អូននឹងលក់ក្បាលលក់កន្ទុយអីទេមកពីអស់លោកមកជ្រើសរើសសមាជិកគណៈបកប្រជាជនទៅចូលឈ្មោះអញ្ចឹងគេរុញទូកបដ ாய் ទឹកទៅបដ ாய் ទៅអញ្ចឹងវាមិនស្រួលណាបើសិនជាមិនដាក់អ្នកនឹងទេដាក់អ្នកផ្សេងជាប់ឆ្នោតទៅវាមិនពិបាកអញ្ចឹងទេវាមិនស្រួលថ្ងៃក្រោយឲ្យរៀនធ្វើប៉ះក៏នឹងពងៀនណាហើយកុំលេងជាមួយយុទ្ធសាស្ត្រដៃជោអសោះហើយយុទ្ធសាស្ត្រដៃជោត្រូវបានពង្រាយគ្រប់មនុស្សក្នុងតួអង្គនៃមេដឹកនាំគណៈបកប្រជាជនហើយអានឹងក៏អ្នកជំរាបជូនបើថាសើសើទេហើយអ្នកជាហ៊ុនសែនខ្លាំងមិនប្រកាសថាជាមនុស្សមិនមែនអ្នកប្រឆាំងហ៊ុនសែនទេណាជួនកាលជេរហ៊ុនសែនដើម្បីចូលប្រាប់ហើយនិយាយគ្នាច្បាស់ចឹងហ្មងទៅព្រោះតាន់ឡុងមុនីឡុងមុនីជាតំណាងរាស្ត្ររបស់សង្គ្រោះជាតិប៉ុន្តែជាមនុស្សរបស់គណៈប្រជាជនដែរសង្គ្រោះជាតិទៅឲ្យឈរតាអើបើឈរទៅទៅដល់ទៅទៅស្អីស្អីមកវិញទាំងអស់នឹកឲ្យចេះរៀនធ្វើបាក់អាម៉េចដែលហៅទៅបាក់នយោបាយនោះ